មិញចាប់ប្រហែលជាជាង10តែខ្ញុំថតអត់តន់ដោយសារតាសកាកែវមកនេះបងប្អូនខ្ញុំហៅថាសកាកែវណាដល់ពេលសកាកែវមកទៅចាប់អឺគាត់ខ្លាចពេលគាត់ខ្លាចទៅគាត់ហោះទៅអស់ទៅនេះកាលពីទូចណាខ្ញុំអាសាយកសត្វនឹងទៅចិញ្ចឹមមកខ្ញុំដើររកឲ្យយកទៅចិញ្ចឹមណាសត្វពិតពិតៗអត់មានអីអាចទេសត្វអឺនៅកម្ពុជា នេះតែគេជីមកឲ្យខ្លាចហ៎ខ្លាចចឹងរត់មកឲ្យធម្មតាទាំងសត្វទាំងមនុស្សយើងតែគ្នាហ្នឹងតែនេះចេះតែខ្លាចហីអត់ហ៊ានទៅស៊ីអង្គឯងរត់ពួនអត់អីដោយសារតាឃើញមនុស្សដើរតាមផ្លូវហ៎នេះមកហើយតែសើខ្លាចមិនទេណាបើសិនជាអឺចាបហ៎កូនចាប់ទូទូចវិញឃើញបាននេះហៅតែអស់ឃើញហៅតែអស់អឺគាត់ខ្លាចខ្លាំងហ៎តែអានេះវារៀងធំអញ្ចឹងវាអត់សូវខ្លាចទេខ្ញុំដាក់អង្គរងថ្ងៃហ្នឹងណាមកចេកមកចេកមកចេកឲ្យរងថ្ងៃមកគេអាខ្ជូតណាជូតខ្លាំងណាស់បងប្អូនមានអ្នកស្រឡាញ់ប្រភេទសត្វហ្នឹងឯងបានដឹង